ផ្ដោតនៅពេលនេះគឺអ៊ំពូដែលគាត់មានបញ្ហាវិបត្តិក្នុងការនោមសម្រាប់អាយុលើសពី50ឆ្នាំអ្វីដែលគាត់អាចប្រឈមមុខជាមួយនឹងរោគសញ្ញាដែលយើងជួបពាក់ព័ន្ធជាមួយនឹងការដែលគាត់មានវិបត្តិការនោមមកតឹងតិចតែច្រើនដងនោមញឹកនៅពេលយប់ពេលខ្លះគាត់នោមសល់មានអារម្មណ៍ថាក្រហល់ក្រហាយនៅតាមបង្ហូរនោមពួលចុកនៅលើថ្ងាសនេះគឺជាវិបត្តិក្នុងការនោមសម្រាប់មនុស្សប្រុសដែលអាចនឹងកើតមាននៅពេលដែលគាត់មានបញ្ហាក្រពេញប្រូស្តាតរីកធំចឹងនៅក្នុងវិបត្តិក្នុងការនោមសម្រាប់អ៊ំប្រុសដែលគាត់មានបញ្ហាទី1គឺគាត់នោមមកតឹងទី2បាទស្រក់នៅនឹងមេជើងនោមឲ្យមានអារម្មណ៍ថាសល់វាអាចសើមនៅខោពេលដែលបាញ់នោមគឺបាញ់នោមអត់បានឆ្ងាយទេហើយនៅពេលដែលនោមហើយមានអារម្មណ៍ថាចង់តែទៅនោមទៀតពិសេសពេលយប់គឺធ្វើទុកយើងណាមកយប់អីអាចនោមចន្លោះពី3ទៅ5ដងអញ្ចឹងវារំខានក្នុងការគេងជាទូទៅនៅក្នុងជំងឺក្រពេញប្រូស្តាតរីកធំជាប្រភេទជំងឺមួយដែលយើងអាចជួបញឹកញាប់ដែរនៅក្នុងបញ្ហាដែលចូលមកពីគ្រោះច្បល់នៅពេលដែលយើងមានបញ្ហាបែបនេះការដែលយើងអាចដឹងបានតាមរយៈការធ្វើអេកូគឺសំខាន់ណាស់យើងអេកូទៅយើងដឹងថាក្រពេញប្រូស្តាតរីកធំនៅពេលដែលដឹងថារីកធំយើងវាតម្លៃទៀតថាកម្រិតនៃការរីកធំរបស់ជំងឺក្រពេញប្រូស្តាតនេះឈានដល់ដំណាក់កាលដែលយើងត្រូវតែប្រើមធ្យោបាយមួយគឺគេហៅថាកោសក្រពេញប្រូស្តាតប៉ុន្តែបើសិនជាអត់ទាន់ដល់ដំណាក់កាលកោសទេយើងអាចត្រឹមតែមានការព្យាបាលដោយការប្រើប្រាស់ថ្នាំអញ្ចឹងការប្រើប្រាស់ថ្នាំគឺស្ថិតក្នុងការតាមដានរបស់គ្រូពេទ្យមែនតើទៅការប្រើប្រាស់ថ្នាំមួយចំនួនអាចពេលខ្លះធ្វើឲ្យអ្នកជំងឺមានអារម្មណ៍ថាហែវទន់ដៃទន់ជើងឬក៏សម្ពាធឈាមធ្លាក់ចុះចឹងហើយបានគេឲ្យយើងធ្វើការតាមដានជាមួយគ្រូពេទ្យរកដំណោះស្រាយធ្វើម៉េចឲ្យនោមមានគុណភាពនោមមកស្រួលមិនមានភាពរអាក់រអួលជាពិសេសគឺពេលយប់យើងគេលក់ស្រួលគ្រាន់បើជាងមុន